អាចខ្ញុំបាទសូមជម្រាបសួរទៅដល់បងប្អូនទស្សនិកជនទាំងអស់ហើយក៏ដូចជាជម្រាបសួរទៅដល់បងប្អូនហ្វេនដែលតែងតែគាំទ្រនៅឆាណែល SM របស់ខ្ញុំបាទបងប្អូនបាទថ្ងៃនេះយើងវេលាមកជួបគ្នាម្ដងទៀតបងប្អូនណាបាទហើយក៏ដូចជាការឆ្លាច់តបជូនទៅបងប្រុសម្នាក់បាទហើយក៏ពិព្រោះថាម្សិលមិញនេះគឺខ្ញុំបានឆ្លើយជូនណាខ្ញុំបានធ្វើជាវីដេអូមួយឆ្លើយតបជូនគាត់តែគាត់សំណុំពរឲ្យខ្ញុំបាទ ធ្វើប <Cup> រ <cover c Risons> ិຫານពីរបៀបយើងបង្កើតក្បាលប័តចម្រៀងយើងធ្វើប័តចម្រៀងមិនមែនបង្កើតទេបងប្អូនណាបាទយើងធ្វើក្បាលប័តចម្រៀងក្បាលប័តឧទាហរណ៍ប័តចម្រៀងអីមួយចឹងទៅយើងចង់ធ្វើជាអាំងត <manyo> okay. ្រូវិញយើងចង់ធ្វើក្បាលប័តដាក់នៅក្នុងអាំងត្រូមួយទី2ទី3នេះចឹងទៅណាអូខេហើយខ្ញុំបានធ្វើជូនគាត់ដល់ពេលគាត់មើលតាមវីដេអូខ្ញុំគាត់ធ្វើទៅហើយគាត់ថាគាត់ធ្វើរួចហើយតែភ្លាវណាអូខេនេះជាកំហុសរបស់ខ្ញុំបងប្អូនណាបាទហើយខ្ញុំសូមខ្ញុំសូមខន្តីអភ័យទោសមែនទែនចំពោះបងប្រុសបងប្រុសណាបាទ ហើយថ្ងៃនេះខ្ញុំសូមមកស្រ ாய் ចម្ងល់បងបងបាទហើយនឹងសូមបង្ហាញសូមបង្ហាញពីកលឹះដើម្បីធ្វើឲ្យក្រុមត្រូវវិញបងបងណានិយាយទៅយើងរំលងរំលងកន្លែងមួយដែលសារតែវីដេអូម្សិលមិញហ្នឹងវារៀងវែងដែរវាចូល30នាទីជាងអញ្ចឹងវានៅចន្លោះខ្វះខាតកន្លែងហ្នឹងអញ្ចឹងសម្រាប់បងប្អូនថ្មីណាសម្រាប់បងប្អូនប្រចាំថ្មីដែលគាត់ទើបតែទស្សនានៅវីដេអូឃ្លីបនេះ បាទមិនសិនជិបងប្អូនអត់យល់ទេបងប្អូនសូមមេត្តាបកទៅវីដេអូខ្ញុំមុនសិនពីលម្ៀបធ្វើក្បាលបាត់យ៉ាមហាហ្នឹងបាទបន្ទាប់មកបងប្អូនអាចមើលតឡប់មកមើលវីដេអូទី2នេះដើម្បីភ្ជាប់គ្នាអញ្ចឹងបងប្អូនអាចជះធ្វើហើយអាចធ្វើបានគឺអត់ខុសទេបងប្អូនណាបាទអូខេតោះឥឡូវដើម្បីកុំឲ្យខាតពេលយូរយើងចូលមកមើលទាំងអស់គ្នាបងប្អូនណាបាទនឹងហើយអឺចង្វាក់ដែលយើងធ្វើម្សិលមិញនេះគឺនេះណាបាទចាក់ស្ដាយគឺចង្វាក់នេះ โอเคឥឡូវខ្ញុំសូមជទទៅ function ណាបាទខ្ញុំសូមជទទៅ function បងប្អូនមើលតោះណា function បន្ទាប់មកទៀតយើងចុច tab ប្លែកនេះណា tab ប្លែកនេះមកដល់បងយើងយកមនុយទី2ណាបាទមនុយទី2ឲ្យហើយបន្ទាប់មកបងប្អូនចុចអក្សរ a ដើម្បីយើងយក style creator <laughs> ណាបងប្អូនបាទអូខេបន្ទាប់ពី style creator <laughs> នឹងហើយអញ្ចឹងយើងស្លេចយកអាងតងទី1ដែលយើងបានធ្វើនឹងណាបាទអូខេមកហ្នឹងហើយអញ្ចឹងវាគាត់គាត់គាត់ធ្វើបញ្ហាជីវញ្ហាគាត់គាត់ភ្លាវដូចសារអីណា អឺជាខ្ញុំសំរងបញ្ហាជូនបងហើយក៏ដូចជាបង្ហាញជូនទៅប្រិញ្ញមិត្តយើងទាំងអស់គ្នាណាកន្លែងនេះវាពាក់ព័ន្ធជាមួយនឹងកន្លែងនេះមិនស្អីមិនខ្ញុំអាចបានប្រាប់នៅ parameter នេះណា parameter នេះគឺបងគូតាបងមិនបងគូតាគឺបងត្រូវតាណាបងប្អូនត្រូវតាជ្រើសរើសវាយកមកដូម៉ាហ្សើបើមិនជាបងឬក៏បងប្អូនទាំងអស់គ្នាធ្វើតង់ដូម៉ាហ្សើឧទាហរណ៍ น้ํามันច្បាស់តែត້ອງដູ້ម៉ាសឺទៅត្រូវអីកណ្ដោឲ្យសំខាន់ពេលដល់បងអូនចង់ធ្វើក្បាលបត់ក្នុងតង់អីចឹងបងប្អូនគួរតែជ្រើសរើសឲ្យត្រូវតង់ហ្នឹងណាបាទតែចះស្ដាយម្សិលមិនក៏គឺខ្ញុំអាចបានបញ្ជាក់ប្រាប់គាត់កន្លែងហ្នឹងអញ្ចឹងគាត់ធ្វើទៅតែម្ដងដល់ពេលធ្វើទៅតែម្ដងអញ្ចឹងវាមានបញ្ហាភ្លាវផ្្លត់ណាហើយនឹងខ្ទាស់ណាអូខេអូខេឥឡូវយើងចាក់ស្ដាប់ទាំងអស់គ្នាសិនណាយើងយើងចាក់ស្ដាប់ទាំងអស់គ្នាសិនចាំមើលតើវាលឺសូថាម៉េចណា we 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 ត្រៃហើយចូលចូលមកគ្រាប់នេះមួយណាគឺណាដូម៉ា7នេះហ្នឹងណាគឺចូលគ្រាប់ហ្នឹងមូលហេតុដោយសារតែក្នុងម៉ាស៊ីនហ្នឹងគឺតម្រូវឲ្យយើងធ្វើដូម៉ា7ជាក់ណាចេញមកអオリジナルគឺឲ្យយើងធ្វើអញ្ចឹងក៏ប៉ុន្តែសម្រាប់បៃឡៃកបើសិនជាយើងចង់ធ្វើជាម៉ាសឺណាបាទបទចម្រៀងដែលយើងជាក់ស្ដែងដែលយើងឧទាហរណ៍ជាមួយគ្នាម្សិលមិញហ្នឹងយើងរៀនជាមួយគ្នាម្សិលមិញហ្នឹងគឺដូម៉ា បាទអញ្ចឹងបងប្អូនគួរតែជ្រើសរើសយូដូម៉ាសើក្នុងក្របណាមួយនៅក្នុងត្រេកណាមួយណាមួយក្រៅពីត្រេកស្កណាដកតែដកតែត្រេកស្កចឹងទេបាទទាំងបាស់ទាំងអីទាំងអស់ហ្នឹងបាទគួរតែមុននឹងថតគួរតែជ្រើសរើសប្ដូរនៅកន្លែងហ្នឹងសិនណាបាទប្ដូរនៅកន្លែងហ្នឹងសិនឥឡូវស្ដាប់មើលណាគឺយក selection តម្លាក់មកដូម៉ាសើ7ញុំចាក់ ប bueno so right? ាទអាន <scale> <Festival> <sharpity> right? េ <goats rhythms necessary> ះរសាយើងថតជាប់ហើយទេឥឡូវខ្ញុំសុំលុបចោលវិញណាបាទឥឡូវយើងអត់អត់ចាំបាច់ចោះទៅកែទេឥឡូវឲ្យវានៅអ៊ីចឹងសិនហើយចាំមើលតើវាលឺភ្លាវភ្លាវអត់ណាវាប្រកាសជាភ្លាវបងប្អូនណាបាទសុំទោសមែនតើមិនសូវមិនបានប្រកកន្លែងហ្នឹងតោះអូខេ បាទឥឡូវខ្ញុំសេវណាខ្ញុំសេវវាប្រកាសជិះផ្លាត់ហើយចាំមើលណាសេវអានេះធ្វើធ្វើតាមធ្វើតាមដែលអត់តន់បានអត់តន់បានអឺប្រាប់នៅកន្លែងកលឹះហ្នឹងអូខេឥឡូវយើងមកមើលទាំងអស់គ្នាណាខ្ញុំចឹកដោដូចអាំងត្រូចាល់ខ្ញុំចឹកកដោទៅទេបាទគឺវាផ្លាត់ផ្លាត់តែណា បាទគឺវាផ្លត់ហើយវាភ្លាវចឹងណាអូខេឥឡូវយើងទៅម្ដងទៀតយើងចុច function ដដែលយើងចុច style creator ដដែលបងប្អូនណាបាទអញ្ចឹងយើងរើសយកយើងរើសយកអន្តរទី1បាទអូខេអញ្ចឹងឥឡូវខ្ញុំសុំលុបណាខ្ញុំសុំខ្ញុំលុបមកកន្លែង solo ដែលខ្ញុំធ្វើហ្មងហ្នឹងណាបងប្អូនចង់លុបខ្ញុំបងប្អូនចុចអសចេនេះជាប់មកអញ្ចឹងលុបមកចុះខាងលើមកចង់លុប track មួយណាចុចមកឥឡូវខ្ញុំចង់លុប track នេះមួយនេះណាអញ្ចឹងខ្ញុំសុំចុចហ្នឹងបាទអញ្ចឹងបានតែបាត់ហើយពួកសាប់មើល nha keo amen okay a lae yom som mok modou ni kai lai ni modou na yom dou vie pi dou ma zaset mao dou ma zert te na okay bot tok ma yom chet thot na som bachea bong phol tha mun nang thot bong phol kou tae mok dou ni kai lai nang oy trou chmuoi nang tong da yeung kap bong te thot na bong phol na ba okay yom chet record a lae yeung teu na โอเคឥឡូវខ្ញុំ save ខ្ញុំ save ណា save ដូចមិញអញ្ចឹងអូខេឥឡូវនេះគឺវាត្រឹមត្រូវបញ្ហាគឺវាឡើងផ្្លាត់ហើយណាអូខេឥឡូវខ្ញុំ exit មកបាទអញ្ចឹងខ្ញុំ select នេះយកចង្វាក់នឹងមកណាអូខេអញ្ចឹងបងប្អូនមើលដៃអញ្ចឹងខ្ញុំចុចចាក់ដោតទេទេខ្ញុំចុចតក្រក់មួយក៏បានដែរណានេះដោតនេះខ្ញុំបែរកុំអោយច្រឡំបងប្អូនស្តាប់មើលណា โอเคតាមត្រូវបញ្ញើណាអូខេឥឡូវខ្ញុំសូមបញ្ជាក់ម្ដងទៀតឲ្យមើលអាចអេក្រង់ដើម្បីបងប្អូនច្បាស់ណាអូខេណាពេលដែលយើងថតណាពេលដែលយើងមុននឹងថតក្របណាមួយយើងមុននឹងថតថេកណាមួយក្រៅពីត្រេកស្កត្រេកស្កបានន័យថាត្រេកទី1និងត្រេកទី2នេះគឺស្កណាអញ្ចឹងក្រៅពីត្រេកហ្នឹងបងប្អូនមុននឹងថតបងប្អូនត្រូវមកផ្លាស់បដូរនៅកន្លែងឲ្យចំតង់តែបងប្អូនចង់ថតសិនណាណាសូមបញ្ជាក់ អចាំតង់សិនណាឥឡូវនេះដូដូ මා សើ7ណាអញ្ចឹងយើងឡើងមកឲ្យចំដូ මා សើបើមិនជិះយើងចង់ធ្វើបតនឹងជិះតង់ដូ මා សើណាអូខេបងប្អូនបាទអញ្ចឹងពេលដែលបងប្អូនធ្វើឲ្យចឹងបងប្អូនជួយ record ទៅឲ្យបងប្អូនថតទៅបន្ទាប់ទៅថតឲ្យបងប្អូន sell ទៅអញ្ចឹងចេញមកវាត្រឹមត្រូវវាអត់ខុសទេណាបងប្អូនបាទអូខេហើយសង្ឃឹមថាបងនឹងទទួលយកបាននៅកឡៃនឹងឲ្យសុំ20ទូមិនទេបងណាតែតាមម្សិលមិញហ្នឹងនិយាយទៅវាពេលវេលាវាអ៊ីច្រើនដែរវា យើងវាចលោះកន្លែងហ្នឹងណាហើយសូមអរគុណផ្ទុះមែនតើបងសង្ឃឹមថាបងអរអាស្រ័យដល់ខ្ញុំបាទបងបងប្អូនអូខេតោះឥឡូវយើងអឺដូចជាអស់ហើយណាសម្រាប់វីដេអូនេះដូចជាអស់ហើយហើយក៏សង្ឃឹមថាបងប្អូនអឺហ្វេនថ្មីថ្មីដែលបង បងប្អូនបានទស្សនានៅវីដេអូនេះអញ្ចឹងបងប្អូននឹងយល់ដែរបើមិនជិះបងប្អូនអត់យល់ពីរបៀបធ្វើអញ្ចឹងបងប្អូនអាចត្រឡប់ទៅមើលវីដេអូដើមណាវីដេអូទី1សិនបន្ទាប់មកមកភ្ជាប់ជាមួយនឹងវីដេអូនេះអញ្ចឹងបងប្អូននឹងនឹងដឹងពីរបៀបធ្វើណាបាទនឹងដឹងពីរបៀបធ្វើអត់ប្រាកដទេគឺងាយស្រួលមែនទែនណាបាទហើយសម្រាប់បងប្អូនដែលមានបញ្ហាឬក៏មានចម្ងល់ពាក់ព័ន្ធជាមួយនឹងអុកមាក់យ៉ាងមហាឬក៏អុកមាក់កកបាទបើមិនជិះបងប្អូនចឹងចឹងមានចម្ងល់ មានជាសំណួរចោតសួរចឹងសូមមេត្តាបងប្អូនខមមិននៅក្នុងឆាណែលរបស់ខ្ញុំបាទណាបានឲ្យខ្ញុំបាទនឹងព្យាយាមបើមិនជាខ្ញុំបាទមានលទ្ធភាពនឹងឆ្លើយតបជូនខ្ញុំបាទនឹងធ្វើជាវីដេអូបាទហើយនឹងឆ្លើយតបជូនទៅបងប្អូនបងប្អូនបាទអូខេមានតែប៉ុណ្្នឹងសម្រាប់ថ្ងៃនេះបងប្អូនណាហើយសូមមេត្តាបងប្អូនតាមសារសុខភាពទាំងអស់គ្នាបងប្អូនណាបាទ បានបែកឹកផុតពីជំងឺកូវីដបងប្អូនណាបាទជាជំងឺសកលណាបងប្អូនជាជំងឺសកលមិនមែនតែប្រទេសជាងទេបងប្អូនបាទហ្នឹងហើយបើសិនជាអត់ចាំបាច់ទេបងប្អូនគួរទៅនៅផ្ទះណាបងប្អូនបាទអូខេហើយសម្រាប់បងប្អូនដែលអត់ទាន់បាន Subscribe Channel របស់ខ្ញុំបាទបើសិនជាបងប្អូនគិតថា Channel នេះណាឬក៏វីដេអូនេះគឺជាវីដេអូដែលធ្វើទៅដើម្បីចែករំលែកអញ្ចឹងបងប្អូនសូមមេត្តាអឺអឺ ជួយ subscribe ដើម្បីផ្ដល់ជិះកំឡុងចិត្តដល់ខ្ញុំបងប្អូនណាហើយនឹងកំពេញចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីបន្តទៀតបាទបងប្អូនបាទអរគុណច្រើនបងប្អូនបាទអឺនៅក្នុងពេលនេះខ្ញុំបាទសូមជម្រាបលាសូមព្រះអង្គពទានពរដល់អ្នកគ្នាបងប្អូនបាទ